អានេះគឺជាគោលដៅរបស់ខ្ញុំដែលខ្ញុំត្រូវធ្វើបន្តហើយដោយសារឥឡូវនេះអត់ទាន់មាន office ផ្ទាល់ខ្លួនអញ្ចឹងខ្ញុំអត់តបានរៀបអញ្ចឹងទេហើយថ្ងៃខាងមុខខ្ញុំនឹងរៀបបែបនេះគឺអែមមែនតើអ្នកទាំងអស់គ្នាលយមែនតើហ្នឹងមិនត្រឹមតែលយទេអ្នកទាំងអស់គ្នាវាចំនួនការងារខ្ញុំច្រើនព្រោះថ្ងៃខាងមុខខ្ញុំត្រូវបន្តការងារជាច្រើនទៀតអញ្ចឹងបើសិនជាខ្ញុំម្នាក់ឯងគឺគឺនិយាយរួមទៅគឺរត់អត់រួចតែម្ដងតតែមាន team ប៉ុន្តែដោយសារខ្ញុំនឹងគឺពិបាកក្នុងការទុកចិត្តគេអញ្ចឹងណាព្រោះររមនុស្សដែលទុកចិត្តពិបាកមែនតើគឺយកតែម្នាក់ក៏អត់មានដែរសម្រាប់ខ្ញុំព្រោះធ្លាប់មានបទពិសោធន៍គេបោកច្រើន ពេលអញ្ចឹងទៅខ្ញុំមានមិត្តចិត្តស្និទ្ធរបស់ខ្ញុំមានតែមួយនឹងទេគឺដូចអ្នកទាំងអស់គ្នាមើលនៅក្នុងវីដេអូនឹងអញ្ចឹងគឺតែប៉ុណ្ណេះក៏ក្តីសុខរបស់ខ្ញុំហើយហើយអ្វីដែលជំរុញឲ្យខ្ញុំបានដើរដល់ចំណុចមួយនេះគឺប្រពន្ធសម្លាញ់របស់ខ្ញុំដែលគាត់អឺនិយាយរួមទៅគឺគាត់ផ្ដល់កម្លាំងចិត្តក៏ដូចជារោគរកគោលដៅឲ្យខ្ញុំថ្មីថ្មីរហូតអញ្ចឹងណាខ្ញុំចង់សម្រេចអីមួយគឺគាត់តែងតែ ជាចំហមួយសម្រាប់ខ្ញុំអញ្ចឹងណាហើយក៏អរគុណប្រពន្ធជាពិសេសហើយថ្ងៃខាងមុខនេះប្តីសុំតែប៉ុណ្ណឹងទេគឺអ្នកខ្លះគឺគេមានមិត្តភ័ក្តិគេដើរលេងសប្បាយហូហៀអញ្ចឹងណាហើយសម្រាប់ខ្ញុំតាំងពីតូចមកគឺអត់មានទេមិត្តភ័ក្តិសំបីថាយកតែម្នាក់ចិត្តស្និទ្ធក៏អត់មានដែររាល់ថ្ងៃនេះគឺមានតែប្រពន្ធមួយទេដែលស្និទ្ធខ្លាំងបំផុតហើយបន្ទាប់មកគឺការងារហ្នឹងឯង ដោយអ្នកទាំងអស់គ្នាមើលជាក់ស្ដែងអញ្ចឹងអានេះប្រភេទ monitor PC តែម្ដងហើយខ្ញុំថតវីដេអូនេះទុករៀបនៅថ្ងៃខាងមុខអានេះបើសិនជាខ្ញុំមាន office ផ្ទាល់ខ្លួនខ្ញុំដាក់វាបែបនេះព្រោះឥឡូវនេះគឺយើងអត់តន់រៀបទេនេះរៀបអញ្ចឹងក៏ស្អាតមួយយ៉ាងដែរគ្នាយើងហើយមានប្រភេទទៀតប្រភេទទៀតយើងយើងដាក់ជាដូចស្នួរអញ្ចឹងដាក់ជាជួរអញ្ចឹងណាបងប្អូន ដូចគេលក់ទូរស័ព្ទអញ្ចឹងអាហ្នឹងប្រភេទគេដាក់ផ្សេងអញ្ចឹងតែខ្ញុំអត់រៀបចន់តែខ្ញុំអត់រៀបចោះទេព្រោះប្រើលុយច្រើនមែនតើតែរៀបតែប៉ុណ្ណេះក៏ក្តីសុខដែរបងប្អូនហើយសម្រាប់គ្នាយើងដែលធ្វើការនៅខាងហ្នឹងណាឃើញតាវីដេអូនេះក៏មានក្តីសុខដែរហើយសម្រាប់អ្នកដែលអត់មានមិត្តភ័ក្តិដូចខ្ញុំអញ្ចឹងណារៀបតែអញ្ចឹងទៅគឺនៅតែក្នុងបន្ទប់ឯងងាយចេញក្រៅទេដូចខ្ញុំអញ្ចឹងអត់ជាមនុស្សដែលអត់សូវចេះញ៉ៃញ៉ៃអញ្ចឹងណាបងប្អូន អញ្ចឹងរៀបតែប៉ុណ្ណឹងមកគឺនៅតែជាមួយការងារនឹង24ម៉ោងតែម្ដងព្រោះការងារមួយហ្នឹងបើសិនជាយើងអត់នៅជាមួយវាទេគឺវា update យើងអត់ដឹងណាវា update មួយថ្ងៃទៅមួយថ្ងៃមួយថ្ងៃទៅមួយថ្ងៃរាប់ផ្លេចហើយហើយសម្រាប់បងប្អូនដែលធ្វើការនៅខាងហ្នឹងបានគាត់យល់ថាពេលដែលយើងសម្រាកពីការងារយើងអត់ចង់ធ្វើយើងសម្រាកមួយថ្ងៃទៅពីរថ្ងៃពេលដែលយើងចូលចាប់ផ្ដើមធ្វើការងារបន្តគឺវងវែងហើយនឹងវងវន់ មិនដឹងធ្វើតាមណាអញ្ចឹងណាព្រោះកន្លែង business អីគឺធ្វើការ update រហូតអញ្ចឹងបើសិនជាយើងភ្លេចកន្លែងណាមួយឬក៏យើងអត់នៅមើលកន្លែងណាមួយគឺយើងភ្លេចហើយពេលដែលពេលដែលយើងត្រូវធ្វើការ live ឬក៏បន្ត run ad អីគឺយើងអត់ដឹងចុចទៅខាងណាទេព្រោះវាអត់មានដោយការងារដែលជាងធ្វើជាប្រចាំអញ្ចឹងណាដូចជាប្រភេទការងារផ្សេងផ្សេងយើងធ្វើវាអដែលអដែលតែអានេះគឺវា update រហូតយើងត្រូវប្រើខួរក្បាលស្វែងរកស្រាវជ្រាវរហូតអញ្ចឹងវាថ្មីរហូតណាបងប្អូនវាធ្វើឲ្យខួរក្បាលរបស់យើងសិក្សាអ្វីដែលថ្មីថ្មីរហូតអត់អីជាដដែលដដែលសាំអញ្ចឹងណាបងប្អូនហើយបើសិនជាគ្នាយើងចង់រៀបអញ្ចឹងណាឃើញវីដេអូមួយនេះហើយ save ទុកហើយបងប្អូនបង save ទុកឬក៏ share ទុកទៅពេលដែលបងប្អូនធ្វើការរៀបរៀបចឹងទៅខ្ញុំមានអារម្មណ៍ថារៀបចឹងគឺស្អាតវាស្រឡះវាមកល្មមនៅក្នុងបន្ទប់យើងធ្វើការអញ្ចឹងណាតែបើសិនជាមានប្រភេទផ្សេងវាតលេតែយើងប្រើច្រើនអញ្ចឹងអានេះតែប៉ុណ្ណេះគឺគ្រប់គ្រាន់ហើយអាហ្នឹងណានៅថ្ងៃខាងមុខបើសិនជាមានតែប៉ុណ្ណឹងណាគឺមិនចេញក្តៅទេបងប្អូននៅតែក្នុងបន្ទប់ហ្នឹងព្រោះយើងអឺស្រឡាញ់ការងារមួយហ្នឹងអញ្ចឹងយើងនៅតែក្នុងហ្នឹងបានហើយមិនចេញក្រៅ អរគុណបងប្អូនអ្នកគ្នាសម្រាប់ការមើលវីដេអូមួយនេះ។